មិនធម្មតាមែនក្រោយពេលកែសម្ផស្សរួចលាងចន្លាហាក់បីដូចជាឡើងកោតខ្លាំងធ្វើឲ្យកំឡោះរូបនេះទប់បេះដូងមិនជាប់ចង់ធ្វើជាស្វាមីស្របច្បាប់ប្រិមិត្តច្បាស់ជាបានជ្រាបហើយថារឿងប្អូនស្រីលាងចន្លាកំពុងតែល្បីនិងផ្ទុះកក្រើកនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ដោយមានមហាជនជាច្រើនចាំតាមដាននិងទស្សនាក៏ដូចជារឿងភាគអញ្ចឹងដែរហើយប្អូនស្រីលៀងចាន់ឡានៅពេលនេះកំពុងតែមានអ្នកចាប់អារម្មណ៍ច្រើនពីសំណាក់ទស្សនិកជនទាំងក្មេងនិងទាំងចាស់យ៉ាងណាមិញបន្ទាប់ពីផ្ទុះនៃការរិះគន់រឿងគេរើសអើងទៅលើប្អូនស្រីរូបនេះដោយសារតែរូបសម្រស់មិនស្រស់ស្អាតស្បែកមិនសទើបធ្វើឲ្យមហាជនជាច្រើនបានជួយបំពេញនូវតម្រូវការរបស់ប្អូនស្រីដោយកែសម្ផស្សជូនមិនចាំបាច់ចំណាយថវិកាមួយកាក់មួយសេនឡើយហើយបងប្អូនយើងខ្លះជួយគ្រប់សពបែបយ៉ាងទៅលើប្អូនស្រីឲ្យតែប្អូនលៀងចាន់ឡាត្រូវការគឺជួយបានទាំងអស់តែកាលពីព្រឹកមិញនេះដែរស្រាប់តែមានគណនី Facebook មួយដែលមានឈ្មោះថាប្រូធីបានធ្វើការលើកឡើងឲ្យដឹងនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ថាខ្ញុំបានឃើញការជួយជាច្រើនដល់កញ្ញាលៀងចាន់ឡាក៏ប៉ុន្តែពេលនេះកញ្ញាមិនទាន់មានស្វាមីនោះទេឥឡូវនេះខ្ញុំស្ម័គ្រចិត្តធ្វើជាស្វាមីស្របច្បាប់កញ្ញាលៀងចាន់ឡាបើមានចំណាប់អារម្មណ៍ឆាតមកខ្ញុំផ្ទាល់ឬក៏ខលមកខ្ញុំផ្ទាល់តាមរយៈលេខទូរស័ព្ទ015 77 32 63 បើរហូតមកទល់នឹងពេលនេះសាររបស់បាទអ្នកលេង Facebook ដែលមានឈ្មោះថាប្រូធីត្រូវបានគេ share យ៉ាងច្រើនមែនទែនដោយសារមួយនេះមិនដឹងថាលោកសរសេរនៅក្នុងន័យលេងសើចឬក៏យ៉ាងណានោះទេបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាត់ទូរស័ព្ទមួយគ្រឿងមិនថ្មីនោះទេក៏ប៉ុន្តែសុភាទេ2ទទួលបានមកវិញជាមួយនឹងរថយន្តស៊េរីទំនើបមួយគ្រឿងជឿជាក់ថាប្រិមិត្តមិនតិចនោះទេបានស្គាល់តារាចម្រៀងស្រីវ័យក្មេងកញ្ញាសុភាទេ2ដែលកំពុងតែមានឈ្មោះបោះសម្លេងលើវិថីសិល្បៈនឹងជាម្ចាស់បទចម្រៀងដ៏ល្បីក្រោមចំណងជើងថាអ្នកណាកាយចិត្តបងទទួលបានការគាំទ្រពីសំណាក់មិត្តមិត្តយុវវ័យច្រើនខ្លាំងមែនទែនជាមួយនឹងគ្នានេះផងដែរការពីពេលថ្មីថ្មីនេះកញ្ញាសុភាទេ2ក៏បានជួបរឿងសួយត្រូវបានចោទឆក់ទូរស័ព្ទដែលធ្វើឲ្យប្រិមិត្តមានការភ្ញាក់ផ្អើលខ្លាំងក្រោយពេលដែលតារាចម្រៀងស្រីរូបនេះបានបង្ហោះសារនៅលើបណ្ដាញទំនាក់ទំនងសង្គមដោយឡែកកាលពីយប់មិញនេះកញ្ញាសុភាទេ2ក៏បានបង្ហោះរូបភាពនិងសារជាច្រើនជាមួយនឹងសមាជិកថ្មីរថយន្តលុចស៊ី NX200T សេរីទំនើបដែលជាកាដូពីគ្រួសារបន្ទាប់ពីបាត់ទូរស័ព្ទដៃនៅក្នុងនោះផងដែរកញ្ញាសុភាទេ2ក៏បានធ្វើការបង្ហោះនៅលើគណនី Facebook របស់ខ្លួនថាកាដូពិសេសដែលម៉ាក់បានផ្ដល់ឲ្យកូនអរគុណម៉ាក់ដែលបានទិញរថយន្តមួយនេះឲ្យកូនកូនពិតជាសប្បាយចិត្តនិងរំភើបខ្លាំងណាស់រកអ្វីមកប្រៀបផ្ទឹមពុំបានឡើយហើយស្រឡាញ់ពេញបេះដូងចំពោះឡានមួយនេះកូនគ្មានអ្វីសងគុណម៉ាក់ឲ្យបានគ្រប់នោះទេមានតែការតបស្នងទៅលើការខំរៀនឲ្យពូកែខំធ្វើអំពើល្អដើរនៅក្នុងផ្លូវល្អធ្វើជាកូនល្អឲ្យលោកសប្បាយចិត្តនិងមានអនាគតត្រចះត្រចង់សូមឲ្យទេវតានិងវត្ថុស័ក្តិសិទ្ធិតាមថែរក្សាអ្នកមានគុណខ្ញុំឲ្យមានសុខភាពល្អជៀសផុតអំពីជំងឺផ្សេងផ្សេងនិងដើម្បីជាម្លប់ដល់កូនចៅក្រោយពីបានឃើញបែបនេះគេសង្កេតឃើញមានបណ្ដាមិត្តភ័ក្តិក៏ដូចជាแฟนៗរបស់នាងបានសម្ដែងនូវអារម្មណ៍ត្រេកអរទៅកាន់រូបនាងស្ទើរតែគ្រប់គ្នាតែម្ដងសូមជម្រាបផងដែរថាសភាទី2គឺជាបែក
ទ្ធភាពមួយរូបនៅក្នុងកម្មវិធី Cambodian Idol រដូវកាលទី3ក៏ប៉ុន្តែមិនទទួលបានជ័យលាភីឡើយរហូតមកទល់នឹងពេលនេះគេឈ្មោះបានល្បីសុះសាយតាមរយៈបទចម្រៀងអ្នកណាកែចិត្តបងហើយបទចម្រៀងមួយបទនេះក៏មានការ cover ពីតារាចម្រៀងលោកបុត្រសីហាផងដែរបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តលីម៉ារីណានិងចាន់ផល្លាចេញចំហក្រោយពេលខ្លាយទៅជាទូតសុឆន្ទៈក្រោយពេលប្រកាសទទួលស្គាល់ជាទូតសុឆន្ទៈដើម្បីកិច្ចការសង្គមនិងវប្បធម៌ប្រចាំគ្រួសារតារាកម្ពុជាតារាល្បីឈ្មោះពីរឌួងគឺអ្នកនាងលីម៉ារីណានិងពិធីការិនីអ្នកនាងចាន់ផល្លាបានបង្ហាញអារម្មណ៍រីករាយយ៉ាងខ្លាំងដោយបានទាំងចាត់ទុកថាអ្វីដែលខ្លួនទទួលបានគឺជាតម្លៃធំមួយនៅក្នុងនាមជាអ្នកសិល្បៈអ្នកនាងលីម៉ារីណាបានបញ្ជាក់ថាអ្នកនាងគឺជាតារាដែលចង់ជួយសង្គមនិងកិច្ចការលើកស្ទួយវប្បធម៌ខ្លាំងណាស់ទើបបានជាអ្នកនាងរមែងតែចំណាយពេលគ្រប់ការអញ្ជើញរបស់អ្នករៀបចំកម្មវិធីសង្គមជាពិសេសគឺជាការរៀបចំរបស់គ្រួសារតារាកម្ពុជាឬជា Brand Ambassador ប្រចាំក្រុមដើម្បីឲ្យអ្នកនាងក្លាយទៅជាតំណាងសកម្មលើសកម្មភាពសប្បុរសធម៌និងវប្បធម៌ជាតិគណៈពេលសកម្មភាពរបស់គ្រួសារតារាកម្ពុជានៅពេលចុងក្រោយកាន់តែមានការទទួលស្គាល់អ្នកនាងថាខ្លួនចំណាយពេលចូលរួមឲ្យសកម្មភាពនាមជាផ្នែកមួយនៃកិច្ចការសង្គមនិងលើកស្ទួយវប្បធម៌បើទោះបីជាអ្នកនាងមកមានញឹកនឹងការងារថតនិងមុខចំនួនអនឡាញអ្នកនាងនឹងបង្ហាញខ្លួននៅក្នុងនាមជា Brand Ambassador ជាលើកដំបូងរបស់ខ្លួននៅក្នុងកម្មវិធីបន្តផ្ទាល់របស់ស្ថានីយ៍ទូរទស្សន៍ CNC នៅថ្ងៃទី16សីហា2019ខណៈពេលថ្ងៃ25និងថ្ងៃទី29ដែលជាកម្មវិធីសប្បុរសធម៌ទ្រង់ទ្រាយធំក្រោមវត្តមានរដ្ឋមន្ត្រីក្រសួងវប្បធម៌និងក្រសួងកិច្ចការនារីនៅស្តាតអូឡ িম্প ិកមិនខុសគ្នាដែរអ្នកនាងចាន់ផល្លាដែលសាងគេឈ្មោះបោះសម្លេងនៅក្នុងតំណែងជាពិធីការនីនៅប៉ុស្តិ៍លេខ9មិនតិចឆ្នាំក៏បង្ហាញមោទកភាពបន្ទាប់ពីត្រូវបានជ្រើសរើសជាទូតសុឆន្ទៈប្រចាំក្រុមអ្នកនាងថានេះគឺជាក្តីស្រមៃបន្ទាប់ពីអ្នកនាងចាប់ផ្ដើមនឿយណាយនឹងការងារសិល្បៈនៅពេលនេះអ្នកនាងថាសម្រាប់ការងារសិល្បៈដូចជាមានការតាក់ទងឲ្យថតនឹងធ្វើជាពិធីការនីគឺអ្នកនាងស្ទើរតែលែងទទួលទៅហើយដោយសារតែអ្នកនាងត្រូវការពេលវេលាផ្ទាល់ខ្លួននិងគិតរឿងការងារក្រៅសិល្បៈផងអ្នកនាងនៅតែទទួលចេញមុខនៅក្នុងកម្មវិធីសប្បុរសធម៌តែប៉ុណ្ណោះទើបបានជាអ្នកនាងរកអ្វីនិយាយមិនចេញនៅពេលគ្រួសារតារាកម្ពុជាបានផ្ដល់ឱកាសឲ្យអ្នកនាងក្លាយទៅជាទូតសុឆន្ទៈក្នុងកិច្ចការសង្គមនិងលើកស្ទួយវប្បធម៌ដែលអ្នកនាងថានេះគឺជាក្តីស្រមៃយូរណាស់មកហើយអ្នកនាងបដិញ្ញាបំពេញកិច្ចការនេះឲ្យអស់ពីចិត្តដើម្បីបន្សល់ទុកនូវស្នាដៃរយៈពេល1ឆ្នាំនេះដល់សិល្បករចំនួនក្រោយអ្នកនាងបង្ហាញខ្លួនជាទូតសុឆន្ទៈផ្លូវការរបស់ខ្លួនជាលើកដំបូងនៅ CNC ថ្ងៃទី16ខែសីហាឆ្នាំ2019ដល់ថ្ងៃទី25សីហាឆ្នាំ2019នៅវិទ្យាស្ថានជាតិអប់រំនៅថ្ងៃទី29ចុងខែដូចគ្នាទៅនឹងម្ចាស់ពានដែរគួរបញ្ជាក់ថាអ្នកនាងលីម៉ារីណានិងអ្នកនាងចាន់ផល្លា
មិនមែនជាម្ចាស់ពាននោះទេក៏ប៉ុន្តែអ្នកនាងត្រូវបានប្រកាសជា Brand Ambassador ដូចគ្នាទៅនឹងម្ចាស់ពានដោយសារតែហេតុផលអ្នកទាំងពីរគឺជាអ្នកសិល្បៈដែលជួយសកម្មភាពគ្រួសារតារាកម្ពុជាតាំងតែពីឆ្នាំដំបូងនៅតែបន្តជួយរហូតមកទល់នឹងពេលបច្ចុប្បន្នដោយសារតែហេតុផលប្រជាប្រិយភាពនៅក្នុងសិល្បៈនិងរូបសម្រស់ស្រស់ស្អាតអាចក្រងឈុតបុរាណរាល់គ្រប់កម្មវិធីរបស់គ្រួសារតារាកម្ពុជាអ្នកទាំងពីរនឹងមានសកម្មភាពពេញមួយឆ្នាំនៅក្នុងការចូលរួមសកម្មភាពសង្គមក្រោមការរៀបចំរបស់គ្រួសារតារាកម្ពុជាបណ្ឌិតគឺជាជោគជ័យមួយផ្នែកធំផងដែររបស់អ្នកនាងលីម៉ារីណាបន្ទាប់ពីប្រឡូកនៅក្នុងវិថីសិល្បៈ72ទសវត្សរ៍គឺទទួលបានផ្លែផ្កានៅពេលនេះហើយបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តកូនស្រីរបស់ផិនសូដាលីកាន់តែធំកាន់តែស្រស់ស្អាតមិនចាញ់ម្ដាយនោះទេអ្នកមេម៉ាយចាយរៀងកូនមួយផិនសូដាលីដែលប្រិមិត្តបានស្គាល់យ៉ាងច្បាស់តាមរយៈការសម្ដែងខ្សែភាពយន្តភាគក៏ដូចជាកុនដុំជាដើមហើយតារារូបនេះបានដើរតួយ៉ាងស័កសមមិនថាទៅតួអង្គអ្វីនោះទេតាមរយៈសកម្មភាពចុងក្រោយនេះដាលីមិនសូវជាលេចមុខនៅក្នុងវិស័យសិល្បៈនោះទេដោយមានភាពមមាញឹកជាមួយនឹងមុខរបរផ្ទាល់ខ្លួនសឹងតែរកពេលវេលានៅជាមួយនឹងកូនស្រីមិនបានផងមិនតែប៉ុណ្ណោះបើទោះបីជាយ៉ាងណាក៏ដោយក៏តារាស្រីរូបនេះមិនភ្លេចមើលថែទាំកូនស្រីឲ្យបានដិតដល់ឡើយថែមទាំងមានភាពស្រស់ស្អាតគួរឲ្យស្រឡាញ់ទៀតផងជាក់ស្ដែងកាលពីពេលប្រហែលម៉ោងមុននេះផិនសូដាលីបានបង្ហោះរូបភាពជាច្រើនសន្លឹកជាមួយនឹងកូនស្រីបង្កើតដែលមានការតុបតែងខ្លួនយ៉ាងលេចធ្លោទាំងម្ដាយនិងទាំងកូនក្នុងនោះផងដែរគេឃើញថាកូនស្រីរបស់នាងដែលមានឈ្មោះថា Katerina កាន់តែធំធាត់មានរូបសម្រស់គួរឲ្យទាក់ទាញមិនចាញ់ម្ដាយនោះទេជាពិសេសដាលីសបានតុបតែងខ្លួនឲ្យកូនស្រីនៅក្នុងរ៉ូបពណ៌ផ្កាឈូកអមទៅដោយសក់រួញតិចៗពីកំណើតផងដែរដែលមើលមួយផ្លែតគឺស្មានថាជាកូនក្រមុំជ័រដែលឡាយគ្រាន់តែឃើញបែបនេះភ្លាមមានแฟนៗជាច្រើនបានសរសើរអំពីរូបរាងនិងមុខមាត់ដ៏ស្រស់សុភារបស់ម្ដាយរូបនេះគ្រប់គ្នាតែម្ដងព្រមទាំងនិយាយថាដាលីសជាអ្នកម្ដាយដ៏រឹងមាំផងដែរសូមបញ្ជាក់ផងដែរថាផិនសូដាលីសរហូតមកទល់នឹងពេលនេះគឺបានលែងលះគ្នាជាមួយនឹងលោកប៉ែនចំរុងដាច់ស្រេចទៅហើយចំណែកលោកប៉ែនចំរុងត្រៀមរៀបការនៅក្នុងឆ្នាំនេះឯដាលីសវិញគឺមិនទាន់មានគូស្នេហ៍ថ្មីនៅឡើយទេដោយនាងបានចាត់ទុកថានៅមើលថែកូនឲ្យបានដិតដល់ហើយនឹងមុខរបររបស់ខ្លួនឲ្យបានរឹងមាំសិនបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្ត